ជំរាបសួរបាទត្រឡប់មកទៀតហើយជាមួយនៅវីដេអូថ្មីសៀមជាប្រក្រុមលក់គ្រឿងអាសនៈឈ្នាងផ្ទះអូខេថ្ងៃនេះបងអូនមករីវីយូតាក់ទងជាមួយនឹងអាសនៈឈ្នាងផ្ទះបែបខ្មែរបុរាណដែលខាងបងអូនហ្នឹងគឺលក់អាសនៈឈ្នាងផ្ទះតែម្ដងហើយតាក់ទងជាមួយនឹងខាងមុខនេះគឺគេហៅថាប្រភេទប្រាសាទព្រះវិហារដែលមានក្បូរក្បាច់រចនាហ្នឹងគឺពិតជាស្អាតមែនទែនហើយចំពោះអតិថិជនដែលចង់ជាវឬក៏អាចកំងនោះគឺអាចមកដល់ទីតាំងផ្ទាល់បងអូនក៏បាននៅខាងគៀនស្វាយនៅទល់មុខវត្តស្លាកែតហើយបងអូនក៏មានលក់អាសនៈឈ្នាងផ្ទះជាច្រើនប្រភេទដែរតាក់ទងជាមួយនឹងអាសនៈឈ្នាងផ្ទះខ្មែរហើយមានពីຂະຫນាតតូចរហូតដល់ຂະຫນាតធំហើយតាក់ទងជាមួយនឹងអាសនៈឈ្នាងផ្ទះនោះគឺមានប្រភេទដំបូល2ជាន់ប្រាសាទព្រះវិហារហើយនេះគឺជាគេហៅថាទួលខ្ពស់ទួលធំមែនតើអាសនៈឈ្នាងផ្ទះបែបខ្មែរបុរាណហើយនៅក្នុងតំណាងអាសនៈឈ្នាងផ្ទះបែបខ្មែរបុរាណរបស់យើងនោះខាងក្នុងនោះគឺតំណាងឲ្យរូបព្រះនាងលក្ស្មីស្មើនឹងពាក្យថាមហាសុភមង្គលអូខេនេះគឺជាប្រាសាទព្រះវិហារប្រាសាទបន្ទាយស្រីនេះគឺជាក្បាច់រចនារបស់ប្រាសាទបន្ទាយស្រីដែលយើងមានក្បូរក្បាច់រចនាគឺតាក់ទងជាមួយនឹងទឹកដៃហ្នឹងគឺជារបស់ខ្មែរយើងសុទ្ធតែម្ដងគឺខាងប្អូនទទួលរៀបចំធ្វើអាសនៈឈ្នាងផ្ទះតាមទំហំតាមຂະຫນាតដែលអស់លោកអ្នកដែលត្រូវការតែម្ដងហើយនោះគឺអ្នកលក់យើងមុខស្រស់ស្អាតណាស់អូខេអញ្ចឹងតាក់ទងជាមួយនឹងវីដេអូនេះគឺអត់មានច្រើនទេគ្រាន់តែថាបងអូនចង់រីវីយូតាក់ទងជាមួយនឹងអាសនៈឈ្នាងផ្ទះដែលខាងបងអូនរៀបចំហើយនឹងលក់ហើយទីតាំងរបស់បងអូននោះគឺនៅខាងគៀនស្វាយទល់មុខវត្តស្លាកែតផ្លូវជាតិលេខ1ខេត្តកណ្ដាលតាក់ទងជាមួយនឹងព័ត៌មានបន្ថែមគឺអាចតំណែងតាមលេខទូរស័ព្ទ012 73161និង093 2023អូខេអញ្ចឹងតាក់ទងជាមួយនឹងរីវីយូវីដេអូមួយនេះគឺបងអូនអត់មានច្រើនទេគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាអស់លោកអ្នកនឹងពេញចិត្តនៅវីដេអូមួយនេះជួយគ្រប់គ្រងនៅស្នាដៃខ្មែរនិងជួយគ្រប់គ្រងសមិទ្ធផលរបស់ខ្មែរនិងអាសនៈឈ្នាងផ្ទះរបស់ខ្មែរយើងពីបុរាណកាលមកអូខេអរគុណជម្រាបលាអរខែជំរាបទៀតថាណោះកត់ការសំប្រតិបត្តិការបាត់ដំណើរបានយល់ចំពេលទីមិត្តភាពរអូជាពូបញ្ញាណារាមកបានស្ដាយយើងណានៅថាចំបាយត្រៀមក្ររយព្រួយរយនឹករយសានទុនទុនគុំឃើញដល់ទឹកឯកម្ដាយណាកន្លងទៅជាហែកណាឲ្យរំចាំចំពេលជំរាបបងមានតែអ្នកហើយព្រះឧត្តមជួយផងខ្លួនឲ្យបងបានរស់នៅជាគ្នាតទៅនឹងចំពេលព្រួយរយនឹករយតែមិនដឹងគុំឃើញនឹងនៃជាក្តារប្លង់កន្លងទៅជាយុគហែកណាតាឲ្យទ្រាំចាំលេខទៅពេលនេះចំពេលជំរាបបង